không niêm dương chịu bực cồn Muslim đồng rau ở dương ảnh vọt nào gặp ta bậc cảnh sâm bá giang ở bàn trầm trầm những đằng hái thả sâm bá giang cứ chỉ gặp ta bậc cảnh mua đã sâm khăn nó không nong rục cồn Islam chẳng bằng hai vị cứ chỉ các bàn mà sấn đai sâm khăn không nong niêm dương chỉ nè đai cần sa sa Islam nó không nong này đi nó bê đai dương sâm bá giang ở dương vô chất tục nè thành ca sư chú rô bá dương thành ca rục cồn rô bá dương vì vụ ấy ពីព្រោះមានបរិមាណអ្នកដែលនប៊ីសល្លឡោះអាឡៃហិសសឡាមបាននិយាយនៅក្នុងហាឌីសអប៊ីហ៊ូរ៉ៃរ៉ាតសាដអ្ស-សៃខអល-បានីរ៉ាហ៊ីមាហ៊ុលឡោះអិនណារ-រ៉ាជូលាឡាយូសលលី 60 សនាអ៊ឺវម៉ាទុកបលឡូសលាតុនអ៊ឺមានបរិមាណអ្នកដែលគាត់សម្បាយ៉ាងរហូតទៅដល់ 60 ឆ្នាំប៉ុន្តែមិនត្រូវបានគេទទួលយកសុបបីសម្បាយ៉ាងរបស់គាត់មួយបកទូនេះបានន័យថាម៉េចបានន័យថាគាត់ខំសម្បាយ៉ាងធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាក៏ប៉ុន្តែអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាមិនទទួលយកនៅអាម៉ាល់អ៊ីបាដាតសម្បាយ៉ាងរបស់គាត់មូលហេតុអីប្រសិនបើយើងមើលនៅក្នុងហាឌីសមួយទៀតណាដែលបរិមាណអ្នកចូលនៅក្នុងម៉ាស្យីតគាត់ក៏ឃើញណាប៊ីនៅក្នុងម៉ាស្យ
irji fasalli fa innaka lam tusalli na chona ai tau sembahyang madang tiet ibu ai pri bai do chi na ai mon ton ban sembahyang do chnao chong no pe le borang nu kot lue ka ampiu niu robah nabi sallallahu alaihi wasallam kot kot sembahyang madang tiet tapi sembahyang le tipi kot ko mencup nabi tiet alaihi salam nabi tiet pantai nabi thamat irji na nabi nau ai kot to sembahyang madang tiet pasang sembahyang robah kot min panya kot sembahyang cilik tipi cilik tipi ha kroy mo kot nau ta sembahyang mot ban trem trau hai ko ban ha snal som oi nabi sallallahu alaihi wasallam prab kot ampi robiep sembahyang pe nu nabi sallallahu alaihi wasallam ko ban niji ri ko prab ampi robiep sembahyang oi ban trem trau ha chung ka neng no no khrong sembahyang ku chi chomnoch muoy samkhan bẹt tôm chim muôi nừng nó pê đã dừng ru cổ đầm râu ao dừng nừng nô ao khai chi ru cổ đã bàn trầm trâu sân chạm dừng ngựa pi ru cổ một mình nó pê đã dừng chờ sami Allahu liman hamida rabbana wa lakal hamd ao dừng chờ ao bàn nừng nô sân công toàn pranyap dừng tàu suy dụi nó pê đã dừng bàn nừng nô hái ru rol hái kramo dừng tàu suy dụi có đôi khi ឲ្យយើងសួយយួរឲ្យបានត្រឹមត្រូវទាំងដៃរបស់យើងទាំងស្ងារបស់យើងទាំងចំណោះរបស់យើងទាំងកង្គុំរបស់យើងណាទាំងមរៀមជើងរបស់យើងឲ្យបានត្រឹមត្រូវសិនចាំយើងងើបពីព្រោះសម្បាយ៉ាងគឺជាអ៊ីបាដាតមួយដែលអល់ឡោះស៊ុបហានាហូវតាឡាបានឲ្យណាប៊ីអ៊ីស្រាមិរាចទៅយកអំពីគាត់ផ្ទាល់ហើយវាគឺជាប្រការមួយដែលត្រូវបានគេថ្លឹងថ្លែង នៅថ្ងៃគីយ៉ាម៉ាត់មុនអាម៉ាល់ផ្សេងៗទាំងអស់នៅក្នុងន័យនេះតម្រូវយើងជាបុគ្គលមូស្លីមត្រូវយកចិត្តទុកដាក់សម្បាយ៉ាងពីព្រោះយើងឃើញបងប្អូនមូស្លីមបងយើងភ័យច្រើនគឺគាត់ធ្វើបានត្រឹមត្រូវល្អប៉ុន្តែក៏មានមួយចំនួនតូចដែលគាត់នៅមានការធ្វេសប្រហែសដោយមិនបានយកចិត្តទុកដាក់នៅពេលដែលគាត់សុយយូនៅពេលដែលគាត់រុកកោណាមានតមាឌីណាមិនទាន់បានត្រឹមត្រូវល្អ នេះគឺតម្រូវឲ្យយើងទាំងអស់គ្នាយកចិត្តទុកដាក់ដើម្បីអ៊ីបាដាតរបស់យើងអល់ឡោះតាឡាទទួលយកហើយអ៊ីបាដាតដែលអល់ឡោះទទួលយកគឺតម្រូវឲ្យយើងធ្វើតាមដល់សុណនៈរបស់ណាប៊ីជាមួយនឹងអ៊ីខ្លាសរបស់ចំពោះអល់ឡោះស៊ុបហានាហូវតាឡា